จูดกัญญาวยมอกญาสมจังทัศนาโดยต่อเติខ្យល់ធ្ងោលវាយលវាយថ្ងៃអើយថ្ងៃអន់រៀងរៀងបាក់សាស្រែច្រៀងច្រៀងរំចំគ្រូសាថ្ងៃផ្លិចវិលធំភ្នំខ្ពងជ្រោះជ្រើកងនៅចាញ់ស្នេហ៍ខ្ញុំស្រីណាមិនយំព្រោះរឿងព្រាត់ស្នេហ៍វិញហើយរឿងបងអូននៅនេះទេមានស្នេហ៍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 ទេទេទេមិនមែនបងសោះវល់វល់ចំបែងព្រៀងដកភ្នែកអូនវល់វិញមកស្មន់ដៃអូនចាំតទួលរើបងប្រែប្រួលប្រែប្រួលក្បាលអូនតទួលគូថ្មីអូនហើយរឿងចាអរគុណចាកញ្ញាចាចាសូមអញ្ជើញមកលើឆាកសិនចាគឺកញ្ញាឈុនសុគន្ធាចាដែលកញ្ញារស់នៅទីក្រុងភ្នំពេញចាហើយនៅគណៈនេះយើងក៏មានគណៈកម្មការចំនួន2រូបផងដែរជាបឋមគឺអ្នកខ្ញុំសូមគ្រប់អញ្ជើញលោកគ្រូអែលប៊ុនណាដើម្បីផ្ដល់ជាមតិយោបល់ជូនទៅដល់ចាបៃខណ្ឌនារីរបស់យើងចាបាទជាបឋមសូមជំរាបសួរដល់ទូរទស្សនិកជនដែលទស្សនានៅទីនេះពិសេសគឺក្មួយក៏ដូចជាអស់លោកលោកស្រីដែលទស្សនានៅតាមកញ្ចក់ទូរទស្សន៍នៅគេថាបៃខណ្ឌនារីទី1កញ្ញាឈុនសុគន្ធាគឺសំឡេងមានទឹកដមបាទជាងបានពីរោះចង្វាក់អីក៏ល្អដែរហើយពាក្យពេចច្បាស់ចំណុចខ្វះខាតគឺសុគន្ធាស្អកហើយជាច្រៀងច្រើនណាគឺស្អកឲ្យពិសេសនៅទាំងហើមនៃក្លីផុតដោយកលែងកន្ទុយភាកច្រើននៅស្ទើពិសេសគឺសំឡេងស្អកនឹងតំបងប្រហែលជាច្រៀងច្រើនអញ្ចឹងគឺថាព្រមិចគុន្ធាប្រយ័ត្នឲ្យត្រូវហាត់ចំណុចកុំឲ្យពេកឲ្យប្រឡងអញ្ចឹងយើងត្រូវថែរក្សាសំឡេងតែបើជាបបប្រឡងអញ្ចឹងគឺថាកាលណាថាស្អកស្អាតអញ្ចឹងគឺស្ដាប់ទៅវាឃើញស្អកស្អកវាផុតផុតណាបាទអរគុណសូមជូនពរគុន្ធាបាទទទួលបានជោគជ័យបាទចាសូមអរគុណលោកគ្រូអែមណាចាអរគុណដល់កញ្ញាចា